1លាន2សែនហើយថាចង់រកខ្ចីកូនឯងសិនណាចាំតានេះមិនមិនយ៉ាងច្រើនណាស់កន្លះខែអីអញសងវិញណាកូនក៏ អូ បី ចាម៉ែ ហេស្អីគេ ម៉ែឲ្យគេដឹកស្រូវពូជហើយវា1លាន8សែនឥឡូវមានតែ6សែនវាខ្វះ1លាន2សែនអញខ្ចីសិនចាំដល់ពេលកន្លះខែមួយខែទៀតអញបានលុយវិលសងវិញចេះ ហេលុយម៉ែឯងទុកហ្នឹងហ៎ អញអត់ លុយម៉ែឯងទុកហ្នឹងម៉ែ ចង់ខ្ចីកូនឯង4លានសិនប្រគប់ថ្លៃការសិនណា 4លាន 4លាន ដឹង4លានទេឪភ្លួងផងអកេះផង អើ យក6លានទៅ អើ ស្អីហ៎ ហេ ស្អីស្អីអាស្អីអាយ៉ាហ៊ូ6លានស្អីហ៎ ភេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹង ស៊ីនរ៉ាមៀនស៊ីនរ៉ាមៀនមានរសជាតិតំណាងប្រទេសកូរ៉េ ប្រៃអើយប្រៃអាអាកយនៅអត់ប្រៃ មីង អញអើយរវើករវើកហ្នឹងហ่ะនិយាយអាកយនៅអត់អាអូយយ៉ាអឺទៅទៅទៅវិញ គាត់ទៅបូមទឹកដាក់ស្រែ អូយជូកាហ្នឹងអានឹងដឹងមិនទេវាប្រាប់នាងឯងនេះថាទៅបូមទឹកតាមកពិតវាទៅស្ងាត់ស្ងាត់ថ្ងៃមុនអាចឃើញដុំប្រុសនោះ ដប់ប្រុស អើ ពីណាគេមីង អត់ដឹងទេអី ពីណាគេ អូវាហ្នឹងណា ហើយឪគាត់មិនឲ្យគាត់ដប់ អើអាពេលហ្នឹងវាដប់អូវាតែអាពេលក្រោយនោះក្រែងវាមិនដប់អូវាវាដប់អាដែងពួកអាសាច់ដុំធំធំមិនបានទេអាឡូវនេះប្រុសស៊ីប្រុសស្រីស៊ីស្រី ស្អីគេមីង អើ ស៊ី យអញថាវាមិនចង់នេះទេប៉ិនអញចេះតែល្មោះមាត់ មីងនិយាយការពិតមែន អើយបើមិនការពិតមិនវាធ្វើការនៅទាំងមុខយើងទេអានោះមហាខូច មកកយហ្នឹង ហ្នឹងហើយហើយយើងអើយអញឆ្ងល់នាងឯងណាកាលណាដេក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 ចេះនិយាយស្ដីឲ្យវាលះលៀងគេងឯងនោះហ៎ហើយបើនោះសុកសុកល្វើកល្វើកចឹងមើលតែខ្មោចទាបាយទាព្រលឹងហ្នឹងហើយអូស្អីគេ ចា នេះអានេះស្អីគេ អូមីមីង មីមីអីគេ មីស៊ីនរ៉ាមៀន មីស៊ីនរ៉ាមៀន ចា អើអើណែអញក៏លើកមុនធ្លាប់ហូបដែរកូនវាទិញមកផ្ញើហ្នឹងណា អូ អើអើ ឆ្ងាញ់ណា ណែអញនិយាយរឿងនេះវិញហើយអាកយនេះកាលមុនដឹងមិនវាទៅបុន ចា អើទៅបុនអីភូមិជើងនោះលេខទូរស័ព្ទវាឃើញអាណាមិនបានទេវាគាត់យកទាំងអស់ យកធ្វើអី អាចុះអាណាដឹងកែវាយកទៅជួកាវាទេតាក់តងញ៉ែសុំបីទៅលេខអាចារ្យវត្តហ្នឹងក៏វាយកដែរកុំឃើញវាមឹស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 ហ្នឹងអាគេថាមនុស្សមនុស្សមឹសចឹងកើសខ្លាំងបាយឆ្លុះ ខ្ញុំអត់យល់ទេមីង អើយមីប្រៃអើយដឹងកាលណាដៅតន់សម័យគេទេបើល្វើកល្វើកអញ្ចឹងនៅតែមិនយល់មួយថ្ងៃនេះមិនយល់មួយថ្ងៃនោះមិនយល់ដល់ពេលអញដល់និយាយមួយវាយូរយូរទៅតិចតែពេលចូលក្នុងផ្ទះវិញអារម្មណ៍ថាអញមកចាក់ចុចចាក់ជេរចាក់ស្គរអីហ្នឹងគួរគិតខ្លួនឯងផង ចា អើហើយអូផ្ទះវាទិញសិតតែរបស់អាដែងនេះអញ្ចឹង ឆ្ងាញ់ អស់លុយអស់ ឆ្ងាញ់ អានេះស្អីគេគេហៅអីគេ អូអានឹងភេសជ្ជៈពោការីស្វេតមីង ពុកពុករីស្វេត ចា នេះកំប៉ុងវាអូអាចង់ប៉ាន់អញបាត់ហើយហ្នឹងកំប៉ុងណែរសជាតិវាយ៉ាងម៉េចដែរ រសជាតិវាឆ្ងាញ់មីង រស ជា ឆ្ងាញ់ ពិសេសអត្ថប្រយោជន៍របស់វាវាមានជាតិអ៊ីយ៉ុងជំនួយជាតិទឹក អញ្ចឹងហ៎ ចាមីងសាឪ អើយអញមិនចង់បានទេរបស់របស់គេនឹងតែសាកមិនអី មី មិន ងសាភ្លក់ឪ អាណាប្រដាប់ឆ្កអូនៅលើណា ចាអីចុះខៃមី អូយ ងថា អារសជាតិវាគ្រាន់បើឆ្ងាញ់ណាស់នេះទេកាកូនអញទិញដូចមិនអានឹងទេអើបើវាបានទិញអានេះមកល្អនេះ ចាមីង ណែកុំឲ្យថាអញហ្នឹងចេះចោះរបស់របស់គេអញមិនងាយចង់បានទេ ចា ឆ្ងាញ់តើនេះអញទុកអញយកមកកំប៉ុងទៀតហ៎អឺ អូ ណែកប្រៃអា ចា អឺមនុស្សអញចាស់ទុំអញខុសគេមិនដូចចាស់ទុំគេទេមិនចូលចិត្តនិយាយដើមគេមិនចូលចិត្តចង់បានរបស់គេមិនចូលចិត្តចាក់ជេរចាក់ស្គរគេឲ្យគេឆ្លោះគ្នាអាដេញគេខឹងសបានឹងអញនោះទេអញទៅហើយអញប្រញាប់ទៅ ចា អឺហើយចុះអានេះមិនអីរសជាតិវាដូចតែគ្នាដែរទេហី ចាដូចគ្នាតាមីង អញមិនចង់បានទេរបស់គេនោះអញយកតែមកកំប៉ុងមកដល់នេះទៀតទេអញទៅប្រញាប់ទៅមើលគោក្រាច់គោស៊ីជ្រូកគោស៊ីជ្រូកអាដែង ជ្រូកស៊ីគោ អឺ អីគេមីងខ្ញុំអត់យ គោ ល់ វាក្រាច់ទៅចូលស៊ីស្រូវគេ អូចាចុះសុប៊ូមីង អឺអឺអឺ ឯណាអត់មានចដើណៃណាចដើ ចដើនៅមុខទេហ៎ អើមិនដាក់ឯនោះវាមិនយកមកដាក់ក្រេនេះអើយផ្ទះវាដូចលហេមលហាមដល់ហើយនេះ ចា អើយអញអើយអញទៅហើយណា ចា មនុស្សអញដូចស្ដីអញនិយាយមិនចឹងណាអឺទៅអូអញព្រិចចំជើងចាប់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 អត់ចេះជួយប្រាត់ជួយអីទេអើយអត់ចិត្តអត់ចិត្តណា ចា ហើយអាកយនោះស្មានណាវាមក ដាក់ទឹកខ្សែឲ្យមកហើយ បើវាមកកុំប្រាប់ថាអញមកហ្នឹងអឺអញទៅហើយណាអឺ ចាអូ យាយខិនមកទៅអីយាយខិន ចា យាយខិនមកទៅអី មកសួរបងឯង អត់មាននិយាយអីណាអី អត់ផង អើព្រោះយាយខិនហ្នឹងនៅចុងភូមិដើមភូមិដើរនិយាយដើមគេហុយនិយាយដើមគេហុយ ចា កុំឲ្យអសោះអារឿងយើងនៅផ្ទះដឹងនៅផ្ទះអត់មានតិចជីកចូលជាមួយយាយខិនហ្នឹងអត់ទេណា អត់ ប្រាប់ឲ្យហើយអត់ចូលចិត្តព្រោះអត់ចូលចិត្ត ចាមកហូបបាយនៅ ទឹកនៅហីចេះសួរកើតមនុស្សមកពីបូមទឹកនឹងស្រែក្តៅចង់ងាប់ ក្តៅ អាណែបូមនឹងអញ្ចឹងដែរបើឯងអត់បូមឯណាបូមឯងតែឯងបូមបូមដែរបានមកហូបអី បានឆាផ្អកសាច់ឈូងច្រាម ស្អីគេថាម៉េចមិញ ឆាផ្អកមួយសាច់ឈូងច្រាម អត់មានឆាផ្អកមួយសាច់ឈូងច្រាមទេឆាផ្អកមួយសាច់គោ អូចាំបើឆាសាច់គោមួយផ្អកបានអត់ អត់ឆាផ្អកមួយសាច់គោ អត់បានទេ អត់បានចេះដាច់ខាត់ ចឹងឆាអីវិញ ឆាផ្អកមួយសាច់គោហ្នឹងហើយហើយចេះមកពីណាអញឆ្ងល់ណាអត់ដែរឃើញតាំងពីដូនតាមក បាយហូបបាយលើអី ចាំស្អែក ចា អេ អូអាមុំកូនអើយ ម៉ែ អើយអេបានហូបអីឈ្ងុយអញដើរម្លងផ្ទះ5 6ឈ្ងុយដល់ហ្នឹងកូនណែអើយអញហត់ចង់ងាប់ឯងមកដើរមកដល់កាប្រៃហ្នឹង ម៉ែអត់មកព្រឹក ហ៎ មកបាយមកដល់ហ្មង អឺជុំម៉ែដឹងថ្មហ្នឹងកូនត្រឡប់ទៅហូបតែថ្មហ្នឹងមានកាប្រៃបើខុសពីម៉ោងហ្នឹងវាស៊ីមិនចូលទេ តែម៉ែអង្គ ហ៎វាកវាមិនអស់ទេគ្រាន់តែអបច្ច័យដល់ទៅថាជ្រុលដល់មកប៉ះម៉ោងបាយហ្នឹងកុំឲ្យថាកូនវាដាច់សទ្ធា ឯងទៅបាយម៉ែច្រើនហ្មងគាត់ហូបឆ្អែតងាប់ហើយ គាត់ម៉ែមកហ្នឹងមិនមែនមកចង់ហូបបាយទឹកអញបាយផ្ទះមក ខ្ញុំបារម្ភពីម៉ែឯងខ្លាញ់ម៉ែឯងទឹកនោមផ្អែម ចេះ ថយបាយតិចទៅ អញថាឲ្យគេដឹកស្រីពូជមកហើយ ចា តែខ្វះ1លាន2សែនហើយថាចង់រកខ្ចីកូនឯងសិនណាចាំតានេះមិនមិនយ៉ាងច្រើនណាស់កន្លះខែអីអញសងវិញកូនក៏បី អូចាំម៉ែ ហេតែគេតែគេស្អីលុយ អូមិនអត់បានស្ដាប់ចេះម៉ែឲ្យគេដឹកស្រូវពូជហើយវា1លាន8សែនឥឡូវមានតែ6សែនវាខ្វះ1លាន2សែនអញខ្ចីសិនចាំដល់ពេលកន្លះខែមួយខែទៀតអញបានលុយវិលសងវិញចេះ ហេលុយម៉ែឯងទុកហ្នឹងហ៎ អញអត់ លុយម៉ែឯងទុកហ្នឹងមែនខ្ញុំលុយខ្ញុំនឹងទៅការធ្វើស្រែត្រូវគេដាក់ស្មៅស្រែដាក់ជីមកកាត់ស្មៅស្រែឲ្យម៉ែមកចៃលុយខ្ញុំមានលុយណាឲ្យម៉ែឯង ឥឡូវចេះកូនឯងត្រូវការថ្ងៃណាកូនឯងប្រាប់ទៅចាំម៉ែខ្ចីគេ លុ ត យយើងនឹងប្រហែលជាង10លានដែរតាបង លុយ10លានស្អី 10លានជាង10លានរៀល លុយត្រាក់គេអត់នឹងខ្យល់អីវិញហ៎មានលុយទេ អា អត់លុយទេម៉ែរកណារកទៅ លុយក្នុងទូមានតា ណាមានណា ចា មីអូនថាលុយនៅក្នុង អត់មានទេម៉ែខ្ញុំមានលុយមកពីណាខ្លួនម៉ែឯងមានខ្ញុំឲ្យម៉ែឯង ណែមីកាភ័យកូនម៉ែវាមានកណិតវាមិនដែរឲ្យក្នុងខ្លួនវាអត់លុយទេអញដឹងចរិតមិនដឹងតាមពីកំមុំមក ហ្នឹងហើយម៉ែកូនម៉ែឯងហ្នឹងមានកំណត់ណាបើមានកំណត់ហ្នឹងមិនមែនដើរខ្ចីបុលគេតាមភូមិទេបើថាមិនកើតទេលេងគ្នាតោះណែ ណែបាច់ ខ្ញុំក៏ពេញចិត្តកូនម៉ែឯងដែរ បាច់ទេកូនឯងអញអញបាច់ អត់ទេលេងលេងម៉ែខ្ញុំលេង ណែថាបាច់ទេកូនណាមិនដល់ ផ្ទះហ្នឹងលក់ចៃគ្នាស្រែហ្នឹងពុះចៃគ្នាលេងហើយម៉ែឯងចៃលុយចៃមិនអត់ តើអញអញវាជ្រុលហាមាត់អីមិនបាច់ចៃទេកូន1លាន20ម៉ឺនហើយដល់ថ្នាក់លេងលះគ្នាអញមិនបាច់ទេអញទៅ ម៉ែម៉ែចាំខ្ញុំលក់ដីខ្ញុំឲ្យលុយម៉ែខ្ចីទាំងអស់ហ្មង អញទៅខ្ចីមីខ្ចាន់1លាន20ម៉ឺនហ្នឹងវាយកការតែ6ម៉ឺនទេអត់អីទេកូនឲ្យតែកូនឯងស្រឡាញ់គ្នាអញមិនបាច់ចាំក៏បានដែរកូនឯងខ្វះខាតអីកូនឯងមករកម៉ែម៉ែមិននេះទេណាកូនណាអត់អីទេអញខ្ចីមកចាន់ក៏បានដែរ ចាំខ្ញុំលក់លក់លក់ផ្ទះហ្មងលក់ផ្ទះហ្មង បាច់ទេបាច់ទេ ទេហៅទេហៅគេតិចចាឥឡូវ ចាំអញយកភ្លាមបានផ្លែតការតែ6ម៉ឺនទេកូនណាកុំឲ្យពិបាកអើ ម៉ែផ្សារបាយសិនហី អញអត់អីទេកូនមុនដំបងថាហូបបាយហើយយកលុយនេះទៅឲ្យគេត្មងតែឥឡូវអញលេងលេងភ្លាមហើយកូនអើ ខ្ញុំស្រឡាញ់ម៉ែឯងណា មីកចាន់ការតែ6ម៉ឺនទេ1លាន20ម៉ឺនហ្នឹងហ៎ ម៉ែម៉ែ ម៉ែស្អីទៀតហ៎លុយឯងទុកណាលុយម៉ែឯងទុកហ្នឹងមែនហ៎ អត់ផង អញទៅហោនោះ ស្រូវហងស្រែផងចកាផងនេះខុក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 លុយឯងទុកហ្នឹងហ៎ អត់ផង អត់ស៊ីបាយយេយូរទៅក៏ម៉ែហាមកតិចចង់បាពីផ្ទះឲ្យ អឺអាកយ អេអៅអេហេអីមកពីកាលអឺមកមកមកជើងឡើងទៅ ណែឪទិញមកផ្ញើកូនអើយអាថៃមីនាង អូប្រពន្ធខ្ញុំនេះអាម្ទេសនេះចូលភ្នែក អើឯងប្រយ័ត្នប្រយែងប្រពន្ធចេះថ្នមគ្នាឯងកុំទៅដាក់ម្ទេសដាក់អីខ្ញីអីហ្នឹងវាតែយើងហាន់វាវាចំហាយមក ចានឪមើលឃើញ ភ្នែកណែឪយកក្របខ្នោមកផ្ញើកូនឯងគាត់ស្ងោ បាទអាក្រោយចេះយើងហ្នឹង អឺហ្នឹងហើយ បាទ អើ ហើយឪឯងសុខបាយឪហ่ะ សុខទេឪ ខ្ញុំនឹកឪឯងហ่ะ អើអីមិនមីនាងវាហិលចឯងមិនរស់ស្អីជូតឲ្យមីនាងហ่ะ ចូលចិត្តអារៀបរាប់ហ្នឹងណា ណែ ហ្នឹងហើយហើយឪឯងមានការអី ចង់ប្រាប់កុំដឹងល្អកូនឯង ប្រាប់មកឪឯងប្រាប់មកមានការអីនិយាយនិយាយមកអើ ណែមីមេកោគូតស្រួចហ្នឹងឪលក់បាត់ហើយ លក់បាត់ហ៎ហេឪឯងលក់ធ្វើអី អញលក់បាន2លាន លក់បាន2លាន 2លានតែឪឪចង់ប្រាប់ហ្នឹងអអញចង់បានប្រពន្ធ មែនឪឯងខូចហ៎ ខូចអីបើ ម៉ែមួយណាគេមួយណាគេ មីងច័ន្ទហ្នឹង ម៉ែខ្ញុំថាមីងច័ន្ទមីងច័ន្ទមែន អើហើយគេប្រកប ប្រមាណ គេប្រកបឪ5លាន 5លាន អញ្ចឹងអញមាន2លានហើយតែយើងសេរីសរងអាម៉េចវាកបត់ពេកកើតទេណាអញចង់ខ្ចីកូនឯង4លានសិនប្រគប់ថ្លៃការសិនណា 4លាន 4លាន ដល់4លានទេឪភ្លួងផងអកេះផង អើ យក6លានទៅ អើ ស្អីហ៎ អេ ស្អីស្អីស្អី6លានស្អីហ៎លុយឲ្យផងអ្នកឯងទុកនៅហ្នឹងឯងហ៎អញទៅណាបាត់អស់ហើយកយកយ អូណាលុយឯងទុកក្នុងពីងហ្នឹងឯង អីហើយឪឯងទៅសិនទៅឪអាចឃើញហ៎ លុយនឹងបានហើយបានថ្ងៃហ្នឹង ហឺថាទៅសិនទៅឪទៅឯងទៅសិនទៅមកមកបែកចានទៀតឡើយហើយទៅទៅ បែកជើងអញ ហឺចាំខ្ញុំទិញឲ្យតាមក្រោយទៅ ចុះហុយជាដាអីតាមផ្លូវអញ ទៅឪទៅ ភ្លេច ភេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេត ស៊ីនរ៉ាមៀនស៊ីនរ៉ាមៀនមានរសជាតិតំណាងប្រទេសកូរ៉េ។